អញ្ចឹងនៅក្នុងហ្នឹងអត់ឃើញគ្នាយើង comment ឬក៏មានចម្ងល់អីទេអញ្ចឹងលោកគ្រូគាត់ថានឹងចាប់ផ្ដើមតមេរៀនទៅមុខទៀតតាក់ទងនឹង compost តាក់ទងទៅនឹង compost នៅក្នុង After Effects ចូលទៅដល់ដំណាក់កាលទី3គឺយើងកែពណ៌ហើយនឹងបន្ថែមនៅ color correction ហ្នឹងហើយនឹងយើង add land flare យើង add land flare នៅខាងហ្នឹងនៅខាងហ្នឹងចឹងទី1គឺលោកគ្រូចូលទៅក្នុងអញ្ចឹងទី1លោកគ្រូចូលទៅក្នុងនៅក្នុង After Effects ដូចយើងឃើញហ្នឹងបន្ទាប់មកយើងចូលទៅក្នុង After Effects ហ្នឹងហើយយើង select ទៅលើcom ឬក៏ select ទៅលើ layer ទី2 layer ទី3 layer ទី4 layer ទី5នៅក្នុងហ្នឹងគឺជា layer ដែលយើង import file ចេញពី cinema 4D ជាប្រភេទ file png sequence បន្ទាប់មកយើងចូលទៅក្នុង layer ហើយយើងចូលទៅក្នុង pre-compost ហើយយើងដាក់ PH logo នៅក្នុងហ្នឹងយើងដាក់ PH logo ហើយយើង enter មួយយើងនឹងទទួលបាននៅ logo មួយហ្នឹងនៃ com មួយហ្នឹងដែលយើងបង្កើត merge វាបញ្ចូលគ្នាមិញ merge វាបញ្ចូលគ្នាអបាញ់មិញបន្ទាប់មកយើងចាប់ផ្ដើមការ color វាដោយយើងចូលទៅក្នុងនេះគេហៅថា color correction នៅក្នុង color correction យើងនឹងឃើញមានពាក្យមួយគេហៅថា exposure ឬក៏យើងប្រើ hue and saturation ហើយឬក៏យើងប្រើ level ឬក៏យើងប្រើ curve ទៅតាមភាពជាក់ស្ដែងនៃពន្លឺឬក៏ពណ៌ color ដែលយើងចង់កែវាឲ្យវាទៅបែបណាមួយអញ្ចឹងណានៅក្នុងហ្នឹងអញ្ចឹងនៅក្នុងនេះលោកគ្រូអាចយក level មកឬក៏លោកគ្រូយក curve តោះមកលោកគ្រូទាញ curve ហ្នឹងឡើងមកលើបន្តិចហើយវារៀងភ្លឺហើយយើងទាញខាងក្រោមទម្លាក់ចុះក្រោមបន្តិចនៅក្នុងហ្នឹងបន្ទាប់មកយើងត្រូវនៅក្នុងនេះលោកគ្រូចូលទៅក្នុងមួយទៀតលោកគ្រូអាចប្រើ hue and saturation ក៏បានដែរឬក៏លោកគ្រូអត់ប្រើហ្នឹងទេលោកគ្រូអាចប្រើ colorឬក៏លោកគ្រូលុបអាហ្នឹងចោលលោកគ្រូអាចប្រើកលែង brightness and control ឬក៏លោកគ្រូប្រើកលែងវាមានច្រើននៅក្នុងហ្នឹងអញ្ចឹងលោកគ្រូคลิกប្រើមួយមួយលោកគ្រូប្រើមកមួយមួយលោកគ្រូប្រើមួយមួយលោកគ្រូប្រើមួយមួយនៅក្នុងហ្នឹងពេលដែលយើងកែទៅកន្លែង curve វារៀងភ្លឺជាងមុនវារៀងមាន volume ជាងមុននៅក្នុងហ្នឹងណានេះក្នុងហើយយើងទាញ exposure បន្តិចមកយើងតម្លើងនេះធំបន្តិចមកហើយយើង offset អញ្ចឹងមកឬក៏យើងយកជានៅក្នុងនេះវាមានយើងហៅមើលមួយទៀត level យើងប្រើហើយយើងហៅមើលពាក្យ shadow and highlight វិញអញ្ចឹងនៅក្នុង shadow and highlight យើងអាចតម្លើងឬក៏យើងបន្ថយនៃពណ៌នៃអីអញ្ចឹងទៅតែនៅក្នុងនេះលោកគ្រូគិតថាมันចាំបាច់កែអីច្រើនទេពួកអីយើងបានសរេវាច្រើនដែរហើយនៅក្នុង cinema 4D អញ្ចឹងយើងត្រូវតែទាញ curve
វាចុះឡើងចុះឡើងទៅតាមអ្វីថាយើងគិតថាកុំឲ្យវាខ្មៅពេកកុំឲ្យវាសពេកកុំឲ្យវាឆេះពេកកុំឲ្យអីចឹងទៅយើងកែទៅតាមនឹងទៅវារៀង smooth ឬក៏វារៀងមើលទៅវារៀងស្អាតជាងមុនបន្តិចនៅក្នុងហ្នឹងណានៅក្នុងហ្នឹងអញ្ចឹងយើងបានវាប៉ុណ្ណឹងហើយលោកគ្រូត្រូវលោកគ្រូចង់ copy solid នេះ background នេះ control D ទាញវាមកខាងលើហើយគ្រូដាក់មក click នៅលើនេះហ្នឹងហើយគ្រូចុច M 2ដងនៅក្នុងហ្នឹងហើយទាញ mask filter វាឲ្យ blur ហើយលោកគ្រូត្រឡប់វាអញ្ចេះវិញហើយគ្រូយកជា scene អញ្ចឹងមើលទៅវារៀងនៅលើហ្នឹងហើយលោកគ្រូបន្ថយកន្លែង capacity របស់វានេះជាប់ trend ជាប់ key អញ្ចឹងលោកគ្រូយក50មកលោកគ្រូវាយឡើងនេះលោកគ្រូយក50ចុះអញ្ចឹងវារៀង blur ឬក៏យើងអត់សារ៉េអញ្ចឹងទេយើងយក override វានៅខាងលើពណ៌ពលឺរបស់វានៅខាងហ្នឹងណាពណ៌របស់វាអញ្ចឹងពេលដែលយើង play មកវាឃើញរៀងនៅ C ចូលគ្នាឃើញហ៎នៅ C ចូលគ្នានៃ background ហ្នឹងទៀតអញ្ចឹងយើងធ្វើវាប៉ុណ្ណឹងចាស់នៅក្នុងហ្នឹងយើងកែវាយើងធ្វើចលនាវាតែប៉ុណ្ណឹងទេហើយតាក់ទងនឹងតាក់ទងទៅនឹង color correction លោកគ្រូអាចយកតែត្រឹមហ្នឹងឬក៏លោកគ្រូយកប្រភេទអីផ្សេងទៀតក៏បានដែរប៉ុន្តែលោកគ្រូគិតថាយកតែ curve នឹងមួយបានហើយយើងទាញវាបែបហ្នឹងទាញវាបែបហ្នឹងបន្ទាប់មកទៀតលោកគ្រូចូលទៅក្នុងមួយទៀតលោកគ្រូត្រូវ add ជា effect លោកគ្រូត្រូវ add ជា effect អញ្ចឹងដើម្បីនេះបានគឺគ្រូចូលទៅក្នុង effect ណាចូលទៅក្នុង effect មួយទៀតគេហៅថា video compiler ជាប្រភេទoptical flare ដែលយើងបានរៀនហើយហើយកាលពីម៉ោងមុនគឺយើងប្រើជាមួយ smart លុយយើងទាញជាមួយ logo smart លុយនៅក្នុងហ្នឹងយើងទាញជាមួយ logo smart លុយនៅក្នុងហ្នឹងអញ្ចឹងគឺយើងចាប់ដើមបន្តទៅមុខទៀតគឺយើង right click ទៅលើ solidបន្ទាប់មកលោកគ្រូដាក់ line ហើយគ្រូដាក់ van នៅក្នុងហ្នឹងបន្ទាប់មកលោកគ្រូចូលទៅក្នុង effect video compiler ហើយលោកគ្រូយក optical flare នៅក្នុងហ្នឹងលោកគ្រូយក optical flare ឬក៏លោកគ្រូ delete វាចោលលោកគ្រូចូលទៅក្នុងនេះវាមានoptical flare នៅកន្លែងនេះដែរតោះណាយើងអាចយក optical flare នៅកន្លែងនេះបានដែរនេះខាងហ្នឹងណាយើងអាចយក optical flare នេះនៅក្នុង video compiler វាមាន optical flare នៅកន្លែងហ្នឹងអញ្ចឹងយើងទាញ optical flare ហ្នឹងមកដាក់នៅក្នុង line មកនេះខាងហ្នឹងហើយយើងអាចដូរនៅក្នុងនេះយើងយកជា transparency ដើម្បីឲ្យវាដាច់ background ឲ្យវាដាច់ background នៅក្នុងហ្នឹងឲ្យវាដាច់ backgroundដើម្បីឲ្យវាដាច់ background ហើយបន្ទាប់មកយើងត្រូវយកជានៅក្នុងនេះយើងត្រូវយកនៅក្នុងយើងបិទវាចោលសិនមកនៅក្នុង optical flare ហ្នឹងវាមាន option អញ្ចឹងនៅក្នុង option ហ្នឹងយើងត្រូវ click ទៅលើ option ហ្នឹងវានឹងចេញផ្ទាំងមួយនេះឲ្យយើងវានឹងចេញផ្ទាំងមួយហ្នឹងឲ្យយើងអញ្ចឹងនៅក្នុងផ្ទាំងហ្នឹងគឺយើងទាញវាមកខាងក្រោមមកយើងនឹងមាន effect ឬក៏យើងចូលទៅក្នុង effect browser យើងចូលទៅក្នុង effect browser ហើយយើងរកមើលកន្លែង line ហើយយើងពេញចិត្ត line មួយណាយើង select ទៅលើប្រអប់ line មួយហ្នឹងនៅក្នុងហ្នឹងឯងយើងពេញចិត្តline មួយណាយើង select ទៅលើប្រអប់ line មួយហ្នឹងដោយយើងចុចទៅវិញមកយើងចូលទៅក្នុង mouse
motion graphic miền đập bằng buồn lái nhưng ai giờ này mà này không năng hỏi bật lư chấm nói nào mua đại dương ở chọn bán nhưng ai keep bị chờ bán đà nhưng keep nhưng bật những bật vi chào máu về nhé vi lại miền là nặng dương control giật với miếng máu vi miền này chẳng dương ai hai vi bán đi hai vi chào tới vi bật là hai này còn nắng á chẳng dương ai hai giờ này chào hai hai chào là hát cũng ao vi chàng được có vi này về như còn nắng này còn nắng rồi có dân dò vì tiền ổn màu của bạn nè bà xanh dìa bình chất ở nắng dân dò nature của bạn nè nature nature dân dò tới khả năng nature life dân ạ dò mùi ní của bạn rồi có mùi na của bạn rồi có dân đầu từ xanh tiền máu tiền viên mặt kháng khổ hao dân phở chia lại ní hai dương sẽ lại